Cái này bón đi.
ហើយបត់ទៅតាមការទៅពោះកន្លងអឺរៀនណាកូនអាមកគេរៀនចាបាទផងគ្នាហ្នឹងហើយគេហើយចាំនេះយកទៅជីកឲ្យយកទៅគេរត់ហ្នឹងហើយហើយពីហ្នឹងគេមកតាមឡើងអាហូរចោលបាទតែគឺស្បាថៃទេតែហើយហងចុះទៀតហងចុះទៀតតែហើយហងមិនទេបាន18អាទៀតតែម៉ែតែម៉ែទេយើងហ្នឹងទៅទៅដល់តែបាន18អត់ហើយចាំមកតែឈឺថៃក៏កាំងហ្នឹងហ្នឹងតែមកទៅតាមបោះអូយហើយអត់ហើយអត់ទេយកខ្លួនឯងបាយទៅហើយលោកគ្រូពេទ្យទៅនេះក៏ប្រាប់ថាអត់មានតមអីទេតែគាត់ទៅទៅទីបានអីក៏ហូបគាត់ហូបទឹកមិនថាប្រាំមកដាក់នៅទីនោះចាអូនេះអនមកបោះដល់អីហើយបាក់បាក់ដល់នៅអូទៅไปทางทางไปจ้ะๆไปโทรหน่อยขอยาหน่อยเด็กป่ะใช่ๆๆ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 ๆ
ចេះតែតែរៀនអត់ទៅចេះខ្លាយវាចង់មករៀនឲ្យថាដីខួរមកហីណាខូចហើយអ្នកគ្រូចាប់ឲ្យចេះចេះណាចេះខ្លួនយើងយើងធ្វើការដល់យើងចេះដឹងហើយយើងធ្វើការបានធំដល់មិនដឹកឃើញគុណអ្នកគ្រូនេះណាគ្រូឯងរៀនអញឲ្យបានចេះហើយបងម៉ែអើគ្រាន់តែថាម្ដាយគ្រាន់តែបានឲ្យសំណើហើយមិនមែនមកឲ្យល្អទេហើយណាគ្រូខំពីឲ្យចេះអបអបណាស់